បាទសួស្តីបងប្អូនទាំងអស់គ្នាដែលតែងតែតាមដាន Channel MsOffice Leraning បាទថ្ងៃនេះយើងជួបគ្នាជាថ្មីទៀតហើយនៅក្នុងវីដេអូខ្លីៗទាក់ទងទៅនឹងការប្រើប្រាស់កម្មវិធី MsOffice បាទនៅក្នុងថ្ងៃនេះគឺខ្ញុំលើកយកនៅវីដេអូមេរៀនទី1របស់ខ្ញុំដែលជាវីដេអូដែលខ្ញុំបានចងក្រងឡើងសម្រាប់បងប្អូនយើងដែលចង់ចេះកម្មវិធី MsOffice ហ្នឹងអញ្ចឹងខ្ញុំនឹងបង្ហាញជូនអ្នកនរគ្នានៅវីដេអូចាប់ពីមេរៀនទី1ទៅបាទបន្តហ្នឹងអញ្ចឹងសម្រាប់បងប្អូនយើងដែលអត់ទាន់ចេះសោះឬក៏ទើបតែនឹងចាប់ផ្ដើមរៀនដំបូងអញ្ចឹងយើងអាចរៀនជាមួយគ្នាទាក់ទងទៅនឹងការប្រើប្រាស់កម្មវិធី Microsoft Excel ហ្នឹងបាទអញ្ចឹងមុនចូលដល់វីដេអូមេរៀនរបស់យើងហ្នឹងគឺសូមអ្នកនរគ្នាកុំភ្លេចចុច Subscribe និងចុច Share ដើម្បីចែករំលែកចំណេះដឹងនេះទៅកាន់បងប្អូនយើងដែលគាត់ទើបតែនឹងចាប់ផ្ដើមរៀនកម្មវិធី Microsoft Excel ហ្នឹងបាទអញ្ចឹងនៅក្នុងវីដេអូនៃមេរៀនទី1នេះគឺខ្ញុំនឹងលើកយកនៅការបង្ហាញជូនមួយចំនួនទាក់ទងទៅនឹងការកំណត់ផ្សេងមុននឹងយើងប្រើប្រាស់កម្មវិធី Microsoft Excel ហ្នឹងអញ្ចឹងមុននឹងយើងប្រើប្រាស់ហ្នឹងតើយើងត្រូវយល់ដឹងអ្វីខ្លះហើយយើងត្រូវកំណត់អ្វីខ្លះពីព្រោះជួនកាលនៅពេលដែលយើងប្រើប្រាស់កុំព្យូទ័រយើងកម្មវិធី Microsoft Excel វាចេញបែបនេះទៅស្រាប់តែយើងទៅប្រើប្រាស់កម្មវិធី Microsoft Excel ដែរប៉ុន្តែនៅក្នុងកុំព្យូទ័រគេវាចេញបែបផ្សេងទៅអញ្ចឹងធ្វើឲ្យយើងមិនអាចរកនៅកន្លែងមួយចំនួនសម្រាប់ប្រើប្រាស់វាអញ្ចឹងថ្ងៃនេះយើងនឹងជួបគ្នាថាតើយើងនឹងត្រូវយល់ដឹងអ្វីខ្លះនិងត្រូវកំណត់ដូចនេះខ្លះនៅក្នុងកម្មវិធី Microsoft Excel ហ្នឹងដើម្បីឲ្យវាបង្ហាញពេញលក្ខណៈតែម្ដងអញ្ចឹងកុំឲ្យខាតពេលវេលារបស់យើងចូលទៅកាន់វីដេអូមេរៀនទាំងអស់គ្នាតែម្ដងបាទតោះឥឡូវយើងចូលមកកាន់កម្មវិធីរបស់យើងតែម្ដងអញ្ចឹងដើម្បីដំណើរការចូលទៅក្នុងកម្មវិធី Microsoft Excel គឺអត់ខុសគ្នាពីការប្រើប្រាស់កម្មវិធី Microsoft Word ទេអញ្ចឹងអ្នកនរគ្នាអាចចូលទៅកាន់រូបតំណាងរបស់វាដែលដាក់អក្សរ X បាទអក្សរ X នេះគឺកម្មវិធី Microsoft Excel នឹងឯងអញ្ចឹងបើសិនជាកន្លែងនេះអត់មានទេអ្នកនរគ្នាអាចចុចមកកន្លែង Start មកហើយយើងរកកម្មវិធី Microsoft Excel របស់យើងដែលមាននេះគេដាក់ថា Excel តាំងដោយរូបតំណាងរបស់វាគឺអក្សរ X យើងចុចលើវាមកបាទពេលនោះវានឹងរត់ចូលទៅកាន់កម្មវិធីរបស់យើងបាទអញ្ចឹងកន្លែងដែលអ្នកនរគ្នាត្រូវធ្វើការងារគឺអ្នកនរគ្នាយកកន្លែង blank workbook នេះកន្លែងនេះណាចុចលើនឹងមកពេលនោះវានឹងបង្ហាញផ្ទាំងការងាររបស់យើងបាទអញ្ចឹងផ្ទាំងការងារទាំងអស់នេះគឺយើងចាត់ទុកថាជាផ្ទាំងការងារដែលបង្ហាញគ្រប់លក្ខណៈហើយពេញតែម្ដងវាមានរូបបាលមានអីសពគ្រប់អញ្ចឹងហើយបានជានៅក្នុងកុំព្យូទ័រខ្លះគេលាក់ដោយសារវាបង្ហាញច្រើនពេកគេលាក់ទៅកុំឲ្យវាចេញច្រើនពេកអញ្ចឹងដល់ពេលយើងអត់ដឹងយើងអត់ដឹងថាទៅយកមកវិញនៅកន្លែងណាទេអញ្ចឹងថ្ងៃនេះយើងនឹងជួបគ្នាពីចំណុចទាំងអស់នឹងឯងបាទអញ្ចឹងអ្វីដែលខ្ញុំត្រូវបង្ហាញដំបូងគឺផ្នែកខាងលើសិនបាទនេះផ្នែកខាងលើគឺយើងសម្រាប់ធ្វើខ្លះបាទអញ្ចឹងកាកដាលហ្នឹងគឺវាជា title bar ហើយកន្លែង title bar ហ្នឹងគឺជារបាមួយសម្រាប់ប្រាប់ពីឈ្មោះឯកសារដែលយើងកំពុងតែប្រើប្រាស់អញ្ចឹងឯកសារនេះគឺឈ្មោះវាគឺ book 1 អញ្ចឹងអ្នកនរគ្នាអាចដូរឈ្មោះវាបានបាទហើយផ្នែកខាងចុងវាថា Excel គឺជាឈ្មោះកម្មវិធីដែលយើងកំពុងតែប្រើអញ្ចឹងមានថាយើងកំពុងតែប្រើប្រាស់កម្មវិធី Microsoft Excel ឈ្មោះឯកសាររបស់យើងគឺ book 1 បាទចំណែកផ្នែកខាងលើជ្រុងខាងនេះគឺវាគឺជា Quick Access Toolbar បាទវាគឺជាកន្លែងសម្រាប់បង្ហាញនៅឧបករណ៍សំខាន់ដែលយើងប្រើប្រាស់ញឹកញាប់ជាងគេអញ្ចឹងប្រសិនបើឧបករណ៍ណាដែលយើងប្រើប្រាស់ញឹកញាប់ជាងគេយើងអាចយកវាមកដាក់នៅទីនេះបានយើងអាចលុបចោលបាននៅកន្លែងនេះឧទាហរណ៍ខ្ញុំលុបចេញវិញបាទចុចកន្លែង remove មកคลิกមកស្ដាំ remove មកคลิกមក remove បាទអញ្ចឹងវាអត់មានទេអញ្ចឹងយើងអាចយកវាមកដាក់បានអញ្ចឹងខ្ញុំបញ្ជាក់ឡើងវិញថាកន្លែង Quick Access Toolbar នេះយើងត្រូវគិតថាតើឧបករណ៍ណាដែលយើងប្រើប្រាស់ញឹកញាប់ជាងគេនៅក្នុងការងាររបស់យើងអញ្ចឹងយើងត្រូវយកវាមកដាក់នៅទីនេះអញ្ចឹងដើម្បីយកវាមកដាក់នៅទីនេះគឺអ្នកទាំងគ្នាអាចចុចសញ្ញាព្រួយនេះមកហើយយើងឃើញសញ្ញា page ឲ្យមាន new សម្រាប់ឯកសារថ្មីមាន open សម្រាប់បើកឯកសារមាន save មានអីជាដើមទៅឥឡូវថាខ្ញុំយកកន្លែង new ចុះពេលវាចេញមួយ new ដែលកណ្ដាលចុចទៅយើងបានឯកសារថ្មីហើយកន្លែង open ឬកន្លែង save ជាដើមចង់ឯកសារទុកឯកសារអីឬក៏យើងចង់មើលទម្រង់ឯកសាររបស់យើងមុននឹងបោះពុម្ពអញ្ចឹងយើងចុចទៅកន្លែងនេះ print preview and print នេះមកវានឹងឃើញហ្នឹងអញ្ចឹងនៅពេលដែលយើងធ្វើការងារមួយនៅពេលដែលយើងចុចកន្លែងនេះមកវារត់ចូលដល់កន្លែងទ្រង់ទ្រាយឯកសាររបស់យើងដើម្បីធ្វើការបោះពុម្ពចេញក្រៅបាទហើយបើសិនបើក្នុងករណីដែលអ្នកនរគ្នាចង់យកឧបករណ៍ផ្សេងទៀតក្រៅពីអ្វីដែលមាននៅលើនេះអញ្ចឹងអ្នកនរគ្នាអាចចូលមកកាន់កន្លែង more comment នេះមកពេលនោះវាចេញផ្ទាំងមួយអញ្ចឹងអ្នកនរគ្នាអាចចុចចូលមកកាន់កន្លែង choose comment from នេះអ្នកនរគ្នាអាចយកកន្លែង all comment អញ្
ចឹង all command ហ្នឹងគឺវាជាឧបករណ៍ទាំងអស់ដែលបានប្រើនៅក្នុងកម្មវិធី Microsoft Excel របស់យើងហ្នឹងបាទឥឡូវបើសិនបើយើងចង់យកឧបករណ៍អីផ្សេងទៀតដែលអ្នកនរគ្នាគិតថាសំខាន់ហើយប្រើប្រាស់ចាំបាច់ហ្នឹងចឹងឧទាហរណ៍ថាខ្ញុំត្រូវការយករូបកែវព្រីនេះដែរក៏ប៉ុន្តែអត់មានចូលទៅកាន់កន្លែងព្រីនេះដើម្បីតែមើលទេចឹងយើងត្រូវស្គាល់ឈ្មោះរបស់វាអញ្ចឹងឈ្មោះរបស់វាគឺ print preview អញ្ចឹងយើងអាច scroll តាមលំដាប់អក្សរក្រមមករកពាក្យថា print preview and full screen ហ្នឹងបាទយើង scroll វាមកបាទ print បាទនេះ print preview full screen អញ្ចឹងយើងនៅពេលដែលយើងស្រឡាញ់ឧបករណ៍ណាមួយយើងចុចលើវាអញ្ចឹងទៅហើយយើងយកពាក្យថា add បាទវាចូលក្នុងកន្លែង quick access toolbar របស់យើងហើយយើងយកពាក្យថា OK នេះមកបាទវានឹងបង្ហាញហ្នឹងនេះឃើញទេអញ្ចឹងនៅពេលដែលយើងចុចមកគឺវាចេញអាផ្ទាំងបែបនេះបាទខុសពីអាកន្លែងមួយនេះអាកន្លែងមួយនេះគឺចុចមកដល់កន្លែងបោះពុម្ពតែម្ដងបាទអញ្ចឹងយើងអាចចង់លុបក៏បានលុបក៏បានអានេះរបៀបតាក់ទងទៅនឹងការលុបចេញនិងការយកមកប្រើបាទហើយផ្នែកខាងនេះគឺគេដាក់ថា ribbon display option បាទកន្លែងនេះឯងគឺជាកន្លែងសំខាន់ពេលខ្លះនៅពេលដែលយើងនេះនៅពេលដែលយើងចុចកន្លែងវាមាន show tab and comment នៅពេលដែលយើងចុចកន្លែងនេះវានឹងបង្ហាញផ្ទាំងទាំងអស់តែម្ដងអញ្ចឹងផ្ទាំងទី2ជួរទី2នេះយើងឲ្យ tab ឬក៏ជា menu បាទជា menu បាទអញ្ចឹង menu នីមួយនៅពេលដែលយើងចុចមកវាមានឧបករណ៍ជាច្រើនអញ្ចឹងឧបករណ៍មួយស្រាប់ menu ហ្នឹងយើងឲ្យឈ្មោះថាជា toolbar អញ្ចឹងផ្ទាំងនេះគឺជាផ្ទាំង toolbar របស់យើងហើយបាទអញ្ចឹង toolbar នេះគឺជាឧបករណ៍ដែលមាននៅក្នុង menu មួយអញ្ចឹង menu នេះគឺមាន toolbar ជាច្រើនយ៉ាងទៅបាទអញ្ចឹងអាកន្លែងនេះគឺសម្រាប់លាក់នឹងឯងបាទកាលណាយើងយកពាក្យថា show tab អញ្ចឹងមានន័យថាវាលាក់អាផ្ទាំង toolbar របស់យើងវាបង្ហាញតែ menu នេះទេ menu នេះទេអញ្ចឹងនៅពេលដែលយើងចុចលើវាពេលនោះវាបាត់វាបាត់តែម្ដងបាទអត់ឃើញមានទេអញ្ចឹងដល់ពេលយើងចង់រកមកប្រើតើយើងចុចលើវាបាទវាបង្ហាញឲ្យយើងនេះវាបាទវាបង្ហាញបើយើងអត់ចុចលើវាទេវាលាក់បាទឬក៏យើងយកពាក្យថា auto hide កាលណាចុចមកគឺវាបិទទាំងអស់តែម្ដងអត់ឃើញមានទេឃើញទេអញ្ចឹងដើម្បីយកវាមកប្រើវិញអ្នកទាំងគ្នាដូចចុចចំកន្លែងសញ្ញាចំណុច3នេះចុចលើវាមកហើយយើងចូលចំកន្លែងនេះបើយើងចង់បង្ហាញតែ menu យើងយកកន្លែង show tab ពេលនោះវាបង្ហាញតែ menu ទេក៏ប៉ុន្តែបើសិនបើអ្នកទាំងអស់គ្នាចង់ឲ្យវាបង្ហាញទាំងអស់ឡើងវិញគឺយើងត្រូវយកពាក្យថា show tab and comment ពេលនោះវានឹងបង្ហាញទាំងអស់មកវិញបាទអញ្ចឹងកន្លែងនេះគឺតាក់ទងនឹងការលាក់នឹងឯងអញ្ចឹងបើសិនបើយើងទៅប្រើប្រាស់ computer គេវាអត់មានបង្ហាញអញ្ចឹងគឺយើងក៏លេខមកមើលខាងនេះមកបាទតាក់ទងការលាក់អីផ្សេងៗហ្នឹងបាទចំណែកមួយទៀតកន្លែងនេះវាដាក់ថាស្អីគេ minimize នេះគឺសម្រាប់លាក់កម្មវិធីរបស់យើងបាទអញ្ចឹងនៅពេលដែលយើងប្រើទៅយើងចង់ប្រើកម្មវិធីអីផ្សេងយើងក៏ចុចលើវាមកគឺលាក់មិនមែនបិទទេគឺលាក់ណាមិនមែនបិទកម្មវិធីគឺលាក់កម្មវិធីអញ្ចឹងបើយើងចង់យកមកប្រើវិញយើងចុចលើវាមកវាបង្ហាញមកកន្លែងដើមយើងវិញណាអញ្ចឹងនេះគឺកន្លែងលាក់អញ្ចឹងដើម្បីបង្ហាញវិញគឺចុចលើកម្មវិធីរបស់យើងវិញមកវាបង្ហាញវិញណាបាទចំណែកកន្លែងនេះគឺវាដាក់ថាអី restore down កន្លែងនេះគឺសម្រាប់ធ្វើការពង្រីកនិងបង្រួមផ្ទាំងកម្មវិធីរបស់យើងអញ្ចឹងនៅពេលដែលយើងចុចលើវាមកអញ្ចឹងផ្ទាំងកម្មវិធីយើងឲ្យតូចបាទតូចយើងអាចចុចឲ្យចំគៀនខាងលើនេះខាងឆ្វេងមកវាចេញពាក្យក្តាមនេះអញ្ចឹងយើងអាចប្រើកម្មវិធីផ្សេងជំនាញទៀតបានឃើញទេយើងអាចប្រើកម្មវិធីផ្សេងទៀតបាទឬក៏ restore down ហើយកន្លែងនេះគឺវាដាក់អីវាដាក់ថា maximize បាទ maximize នេះគឺសម្រាប់ពង្រីកវាមកវិញចុចវាមកពង្រីកបាទអញ្ចឹងនេះបង្រួមពង្រីកបាទឬក៏យើងចុចលើកន្លែង title បាទចុចឲ្យជាប់មកទាញមកយើងអាចរីករួមបានបាទចង់ឲ្យរីកធំវិញយើងអាចចុចអានេះក៏បានឬក៏ចុចអូសវាទៅបុកនៅផ្នែកខាងលើនេះជាប់ចឹងមកវាចេញធំវិញបាទចុចចំណុចបន្តទៀតបាទអញ្ចឹងសារដើមកន្លែងនេះគឺជា menu bar ហើយកន្លែងជា tool bar ចំណែកកន្លែងនេះវាជា name box ឬចុចឬក៏ជា active cell បាទកន្លែងការងាររបស់យើងឃើញលក្ខណៈជាកាឡានីមួយយើងឲ្យឈ្មោះថាជា cell ចឹងណានេះជា cell ណាបាទអញ្ចឹង cell នីមួយឬក៏កាឡានីមួយនេះគឺវាតែងមានឈ្មោះរបស់វាឈ្មោះនៃកាឡានីមួយគឺត្រូវបង្ហាញនៅកន្លែងនេះបាទអញ្ចឹងឥឡូវឧទាហរណ៍ថាកន្លែងនេះខ្ញុំដាក់ពណ៌វាពណ៌លឿងបាទពណ៌លឿងអញ្ចឹងតើ cell នេះឈ្មោះរបស់វាគឺស្អីគេបាទឈ្មោះរបស់វាគឺ B3 បាទឈ្មោះរបស់ cell គឺវាកំណត់ទៅតាមក្បាលជួរឈរនេះខាងលើនេះឲ្យឈ្មោះថាជា column letter ជាក្បាលជួរឈរ A B C D ហ្នឹងបាទក្បាលជួរឈរហើយអានេះឲ្យឈ្មោះថាជាក្បាលជួរ D គឺ1 2
ពី3ចឹងឈ្មោះនៃកាឡានីមួយគឺវាផ្សំគ្នារវាងក្បាលជួឈោនិងក្បាលជួដេកដែលវាប្រសពគ្នាចឹងនៅពេលដែលវាប្រសពគ្នាវាបង្កើតបានទៅជាកាឡាចឹងកាឡានេះដែលយើងឲ្យឈ្មោះថាជា cell ដែលមានឈ្មោះថា B3 មានន័យថាវានៅត្រង់ជួដេកជួឈោ B ហើយនឹងជួដេក3បាទចឹងនេះគឺជាឈ្មោះរបស់វាហើយចំណែកកន្លែងនេះគឺជា formula bar នេះគឺជាកន្លែងបង្ហាញទិន្នន័យដែលយើងបានបញ្ចូលទៅក្នុងកាឡាឧទាហរណ៍ថាក្នុងនេះមានទិន្នន័យខ្លះយើងចុចលើវាមកនេះវាបង្ហាញហ្នឹងឯងវាបង្ហាញហើយយើងក៏អាចបញ្ចូលទិន្នន័យនៅក្នុងកាឡានីមួយៗនៅក្នុង formula នេះដែរបាទឧទាហរណ៍តែខ្ញុំចង់បញ្ចូលវានៅកន្លែងពណ៌លឿងនេះអញ្ចឹងយើងគ្រាន់តែយក cell cursor មកដាក់ចំកន្លែងពណ៌លឿងហ្នឹងហើយយើងអាចចុចមកវានៅលើទីនេះបានណាវាអញ្ចឹងយើងអាចវានៅទីនេះក៏បានឬយើងមកវានៅក្នុងកន្លែងនេះក៏បានដែរនេះកន្លែងនេះក៏បានដែរគឺវាចេញនៅខាងលើបាទដូចគ្នាតែម្ដងបាទអញ្ចឹងនៅក្នុងជួរមួយនេះជួរ formula បាននេះគឺយើងអាចលាក់វាបានលាក់អញ្ចឹងហើយបានជាពេលខ្លះយើងទៅប្រើប្រាស់ computer គេវាបាត់អា formula បាននេះតើយើងលាក់វានៅកន្លែងណាបាទដើម្បីលាក់វាគឺអ្នកទាំងគ្នាចូលមកកាន់កន្លែង menu view នេះណា view នេះបាទនេះអ្នកទាំងគ្នានឹងឃើញពាក្យថា formula បាននេះឃើញទេកាលណាយើងចុចលើវាមកវាបាត់អត់ឃើញមានទេណាអត់ឃើញមាន formula បានទេបាទអញ្ចឹងបើសិនបើក្នុងករណីដែលវាបាត់រោមមិនឃើញអីគឺយើងមើលកន្លែងនេះឯងបាទហើយបន្តមកទៀតបាទ headline heading នេះគឺការបង្ហាញក្បាលជួដេកជួឈោនឹងកាលណាយើងចុចដោះលើវាពេលនោះវាយើងអត់ឃើញមានក្បាលជួឈោ ABC ឬក៏ក្បាលជួដេក1 2 3គឺយើងអត់ឃើញទេអញ្ចឹងដើម្បីបង្ហាញវាមកវិញយើងចុចកន្លែង heading បាទគឺនឹងឃើញមកវិញហើយមួយទៀតការងាររបស់យើងនឹងឃើញមានលក្ខណៈជាបន្ទាត់តារាងអញ្ចឹងបើសិនបើយើងអត់ចង់ឲ្យវាធ្វើការបង្ហាញទេអ្នកទាំងគ្នាចុចកន្លែង grid line ចុចកន្លែង grid line នេះមកពេលនោះវាចេញជាกระดาษសស្អាតបែបនេះតែម្ដងណាចេញជាផ្ទៃសស្អាតមានកระดาษផ្ទៃសស្អាតបាទអញ្ចឹងបើយើងចង់បង្ហាញវាគឺចុចកន្លែងនេះបាទអញ្ចឹងកន្លែងគឺទាក់ទងទៅនឹងការលាក់ហ្នឹងឯងបាទអញ្ចឹងកន្លែងលាក់ប្រអប់ formula bar កន្លែងលាក់ជួដេកក្បាលជួដេកក្បាលជួឈោហើយកន្លែងនេះគឺលាក់កាឡាបាទចេញឲ្យកន្លាសស្អាតហើយបើយើងចង់លាក់អីអស់ទៀតគឺចុចកន្លែងនេះមកអស់រលីងតែម្ដងអញ្ចឹងជួនកាលយើងទៅបើក computer គេសតតែបាត់អស់រលីងឃើញមានអីអញ្ចឹងបាទអញ្ចឹងយើងត្រូវចេះយកវាមកប្រើវិញបាទអញ្ចឹងដំបូងអ្នកនរគ្នាចុចបើកវាចំកន្លែងនេះមកហើយយើងចុចបើកកន្លែងនេះហើយយកកន្លែង show tape and comment វាបង្ហាញទាំងអស់មកវិញវាបាត់អីទៀតវាបាត់ formula bar យើងចូលទៅកាន់កន្លែង menu view មកយើងដាក់សញ្ញា tick formula bar មកវាចេញមកវិញហើយវាបាត់អីទៀតវាបាត់តារាងរបស់យើងអញ្ចឹងយើងចុចកន្លែង heading នេះមក grid line នេះមកវាចេញមកវិញហើយវាបាត់អីទៀតវាបាត់ក្បាលជួដេកក្បាលជួឈោអញ្ចឹងយើងចុចកន្លែង headline heading នេះមកវាបង្ហាញមកវិញបាទអញ្ចឹងនេះគឺទាក់ទងទៅនឹងការលាក់ការបង្ហាញផ្សេងៗអញ្ចឹងតែជួបប្រទេសហ្នឹងណាបាទចំណុចបន្តយើងឃើញថាការងាររបស់យើងមានលក្ខណៈជាតារាងហើយកាឡានីមួយៗយើងឃើញប៉ុនគ្នាប៉ុន្តែយើងអាចផ្លាស់ប្ដូរទំហំវាបានបើសិនបើយើងចង់ផ្លាស់ប្ដូរទំហំជួឈោណាមួយយើងគ្រាន់តែដាក់បន្ទាត់ដាក់ម៉ៅរបស់យើងឲ្យចំកន្លែងបន្ទាត់ហ្នឹងទៅយើងចុចទាញមកបាទចុចទាញមកយើងបានតូចបានធំហើយណាបានតូចបានធំបាទតូចធំតែម្ដងប៉ុន្តែបើសិនជាក្នុងករណីបើយើងចង់ឲ្យកាឡារបស់យើងទាញទៅវាប៉ុនគ្នាបាទទំហំកាឡាគឺប៉ុនគ្នាតែម្ដងអញ្ចឹងដើម្បីឲ្យកាឡាជួឈោប៉ុនគ្នាអ្នកទាំងគ្នាត្រូវ select លើក្បាលជួឈោនេះដាក់ចំអក្សរ ABC មកចុច select លើវាមកទៅតាមចំនួនជួឈោដែលយើងចង់បានឥឡូវយើងចង់បាន6ជួឈោអញ្ចឹងយើង select ដល់6ជួឈោនេះមកបាទហើយយើងអាចសេរីកាឡាចុចចំកន្លែងនេះក៏បានកន្លែងនេះក៏បានឲ្យតែក្នុងទីតាំងដែលយើងបាន select អញ្ចឹងយើងអាចសេរីទំហំវាមកឥឡូវថាយើងចង់បានតូចប៉ុណ្ណឹងចុចលើវាប៉ុណ្ណឹងមកពេលលេងមកពេលនោះយើងនឹងឃើញក្បាលជួឈោនោះគឺប៉ុនគ្នាតែម្ដងឬក៏យើងបានចង់បានធំវិញយើងក៏ select ក្បាលជួឈោបែបនេះមកហើយយើងទាញវាមកបាទទាញតាណាក្បាលទាញខាងក្នុងក៏បានដែរទាញមកឆ្លាញ់ទំហំប៉ុណ្ណាប៉ុណ្ណឹងលេងវាមកបាទវិញយើងឃើញទំហំវាគឺប៉ុណ្ណឹងតែម្ដងចំណែកក្បាលជួដេកគឺដូចគ្នាដែរយើងអាចផ្លាស់ប្ដូរទំហំវាបានបែបនេះដូចគ្នាប៉ុន្តែបើយើងចង់ឲ្យជួដេកមានទំហំប៉ុនគ្នាយើងគាត់នឹង select លើក្បាលជួដេកចំនួនជួដេកដែលយើងចង់បានមកហើយយើងផ្លាស់ប្ដូរទំហំវាមកបាទផ្លាស់ប្ដូរទំហំបាទវិញយើងឃើញទំហំជួដេកប៉ុនគ្នាបាទចង់បានធំវិញយើងទាញមកចង់បានទំហំប៉ុណ្ណាបាទប៉ុណ្ណឹងវិញឬក៏យើងចង់ឲ្យកាឡារបស់វានឹងគឺប៉ុនគ្នាទាំងអស់យើងជួមកវិញហ្នឹងគឺអ្នកនរគ្នាអាចចុចចំកន្លែងចំណុចប្រសពនេះចំណុចប្រសពនេះគឺជាការ select ទាំងជួដេកទាំងជួឈោ select ទាំងអស់តែម្ដងចុចលើវាមកវាចេញ select all ប្រើពាក្យ select all ចេញអាចផ្លាស់ប្ដូរទំហំវាប៉ុណ្ណាប៉ុណ្ណេះ
ប៉ុនគ្នាតែម្ដងកន្លានេះប៉ុណ្ណាប៉ុននេះលេងមកបាទគឺកន្លាទាំងអស់គឺប៉ុនគ្នាតែម្ដងបាទនេះគឺទាក់ទងទៅនឹងការផ្លាស់ប្ដូរទំហំជួរដេកនិងជួរឈរហើយចំណុចបន្តមកទៀតហ្នឹងគឺកន្លែងនេះគឺយើងឲ្យឈ្មោះថាជា seat បាទជាសន្លឹកការងាររបស់យើងចឹងនៅក្នុងការងារក្នុង Excel ហ្នឹងគឺយើងអាចធ្វើការងារបានច្រើនទំព័រណាស់បាទតើទំព័ររបស់វាយើងមើលនៅកន្លែងណានេះយើងរួមឲ្យតូចវិញយើងឃើញនេះត្រឹមនេះគឺយើងឃើញស្នាមចុចហ្នឹងគឺមួយទំព័រហើយយើងចូលមកទៀតគឺមួយទំព័រទៀតហើយចូលនេះទៀតគឺមួយទំព័រទៀតហើយគឺមានច្រើនណាស់បាទចឹងយើងអាចបន្ថែមសន្លឹកការងារយើងបានដោយចុចត្រង់សញ្ញាបូកនេះចុចសញ្ញាបូកមកវាចេញសន្លឹកការងារថ្មីអញ្ចឹងមានថាយើងអាចធ្វើកន្លែងនេះក៏បានយើងអាចធ្វើការងាររបស់យើងនៅក្នុងកន្លែងនេះក៏បានឬចុចត្រង់កន្លែង sheet ទី2នេះក៏បានដែរអញ្ចឹងយើងធ្វើការងារបានច្រើនចឹងហើយបានជាកន្លែងនេះបើសិនជាយើងមានការងារច្រើនគេដាក់សម្គាល់ទៅឧទាហរណ៍ថាយើងគ្រប់គ្រងសាលាអញ្ចឹងទៅយើងដាក់ស្អីថ្នាក់ទី7ហ្នឹងទៅហើយកន្លែងយើងដាក់អីដើម្បីបដូរឈ្មោះវាអ្នកនរគ្នាគាត់តែ click មកស្ដាំមកយកពាក្យថា rename មកហើយយើងសេមកថ្នាក់ទី8អញ្ចឹងទៅបាទថ្នាក់ទី8អញ្ចឹងទៅបាទហើយបើយើងចង់បន្ថែមទីចុចសញ្ញាបូកនេះមកហើយយើងអាចដូរឈ្មោះទៅយើងដាក់អីប្រចាំឆ្នាំអញ្ចឹងទៅបាទប្រចាំឆ្នាំអញ្ចឹងទៅហើយដើម្បីកុំឲ្យច្រឡំយើងអាចដាក់ពណ៌សម្គាល់នីមួយៗដាក់ចុចកន្លែង tape color នេះមកយើងដាក់ពណ៌វាមួយមកបាទនេះ click មកស្ដាំមកយើងដាក់ពណ៌វាដើម្បីងាយស្រួលក្នុងការពិនិត្យមើលការងាររបស់យើងអញ្ចឹងទៅបាទអញ្ចឹងយើងឃើញមានការងារបែបនេះហើយបាទហើយបើសិនជាយើងចង់លុបវាវិញយើងក៏คลิกមកស្ដាំនេះមកហើយយកពាក្យថា move or delete នេះមកលុបអស់ចេញចុច delete មកលុបហើយចង់លុបប្រចាំឆ្នាំនេះคลิกមកស្ដាំលើវាមកយកពាក្យថា delete មកអស់រលីងហ្នឹងណាឯងទៅទៅនឹងការលុបជួនកាលបើសិនបើយើងមាន sheet ច្រើនកន្លែងចុចទេមាន sheet ច្រើនយើងក៏អាចធ្វើការលាក់បានដែរនេះលាក់ sheet នេះកុំឲ្យឃើញគឺយើងចុចនេះមកគឺលាក់តែម្ដងឃើញលាក់មើលអត់ឃើញទេអត់ឃើញមានឈ្មោះ sheet ទេអញ្ចឹងដើម្បីបង្ហាញវិញគឺយើងចុចទាញមកអញ្ចឹងមកគឺបាត់តែម្ដងបាទចំណែកបន្ទាត់នេះគឺយើងឲ្យឈ្មោះថាជា scroll bar បាទជា scroll bar សម្រាប់រំកិលចុះឡើងមើលឆ្វេងមើលស្ដាំនឹងយើងអាចចុចមករំកិលមើលឆ្វេងមើលស្ដាំឃើញទេមើលឆ្វេងមើលស្ដាំហើយខាងនេះគឺ scroll bar ដូចគ្នាដែរគឺឈរសម្រាប់រំកិលមើលលើមើលក្រោមណាហើយរំកិលមើលលើមើលក្រោមគឺចុចនេះក៏បានដែរបាទអញ្ចឹងជា scroll bar អញ្ចឹងចំណែក sheet នេះក្រៅពីលាក់នៅកន្លែងនេះគឺយើងក៏អាចលាក់មួយទៀតកន្លែងមួយទៀតបានដែរគឺកុំឲ្យមើលឃើញ sheet តែម្ដងបាទលាក់ចឹងហើយបានជានៅក្នុងកម្មវិធីខ្លះដែលគេរៀបចំឡើងគេឲ្យគេបង្ហាញ sheet គេលាក់តែម្ដងអញ្ចឹងរបៀបនៃការលាក់ sheet ហ្នឹងគឺអ្នកនរគ្នាត្រូវចូលទៅកាន់កន្លែង menu file ហើយយកពាក្យថា option បន្តមកទៀតយើងយកពាក្យថា add one បាទហើយយើង scroll វាចុះក្រោមមក scroll វាយកត្រង់ពាក្យថានេះគេដាក់ថាអី show sheet tape កាលណាយើងដោះសញ្ញា tick នេះចេញគឺមានថាវាលាក់នេះ sheet របស់យើងលាក់ sheet របស់យើងអូខេមកអញ្ចឹងអត់ឃើញមាន sheet ទេឃើញទេដឹងរកកន្លែងបន្ថែម sheet នៅកន្លែងណានេះរត់ឃើញនេះអញ្ចឹងទាក់ទងនឹងការលាក់ឬក៏បង្ហាញអីគឺយើងចូលទៅកាន់ menu file យកពាក្យថា option ហើយយើងយកពាក្យថា add one ហើយយើង scroll ចុះក្រោមត្រង់ចំណុចមួយដែលវាដាក់ថា display option for this workbook បាទអញ្ចឹងដល់ពេលយើងដាក់ show tip show sheet tape វានឹងបង្ហាញមកវិញកន្លែងខាងលើនេះ show horizontal scroll bar កន្លែងនេះគឺសម្រាប់ធ្វើការលាក់scroll bar របស់យើងនេះហៅ scroll bar ណានេះកន្លែងនេះហៅ scroll bar របស់យើងនេះក៏ហៅ scroll bar ដែរអញ្ចឹងដើម្បីធ្វើការលាក់វាយើងចូលទៅកាន់ menu file ហើយយកពាក្យថា option ហើយយកពាក្យ add one មកហើយយើងចូលចំកន្លែង display មកយើងយកពាក្យថា show ដោះចេញមកហើយកន្លែង show vertical scroll bar នេះគឺយើងអាចដោះចេញមកអញ្ចឹងដល់ពេលដែលយើងអូខេមក sheet ក៏មិនមាន scroll ក៏អត់មានតែយើងអូខេមកឃើញលាក់អស់តែម្ដងអត់ឃើញមានទេ scroll bar អត់មានទេបាទអត់បង្ហាញទេបាទអញ្ចឹងក្នុងករណីដែលវាបាត់អញ្ចឹងដើម្បីយកវាមកប្រើវិញគឺយើងចូលទៅកាន់ menu file ហើយយកពាក្យថា option ហើយយើងយកពាក្យថា add one នេះមកហើយយើង scroll ចុះក្រោមយើងយកពាក្យដាក់សញ្ញា tick ត្រង់ show horizontal scroll bar ហើយនឹង show vertical scroll bar ហើយនឹង show sheet tape បាទហើយយើងអូខេវិញមកពេលនោះការងាររបស់យើងគឺនឹងបង្ហាញដូចឆ្នៃមកវិញបាទអញ្ចឹងដើម្បីងាយស្រួលក្នុងការប្រើប្រាស់គឺត្រូវឲ្យ
ការបង្ហាញរបស់កម្មវិធី Microsoft Excel របស់យើងគឺបង្ហាញគ្រប់លក្ខណៈតែម្ដងគឺមានអីបាទគឺមាន Tab មាន Toolbar វាមាន Formula bar វាមានក្បាលជួរដេកក្បាលជួរឈរហើយមាន sheet ជាដើមហ្នឹងអញ្ចឹងបើសិនបើវាលាក់ក្នុងផ្នែកណាមួយគឺអ្នកនរគ្នាអាចដោះមកវិញតាមអ្វីដែលខ្ញុំបានបង្ហាញមិញបាទនេះគឺយើងចង់ដោះមកវិញណាបាទអញ្ចឹងនៅក្នុងវីដេអូនៃមេរៀនដំបូងគឺខ្ញុំបង្ហាញតែប៉ុណ្្នឹងទេក្នុងករណីដែលវាបាត់បាទវាអត់មានណាវាបាត់នៅផ្នែកណាមួយគឺយើងអាចយកវាប្រើវិញបានអញ្ចឹងនៅក្នុងវីដេអូនេះគឺខ្ញុំសូមបញ្ចប់តែត្រឹមនឹងយើងនឹងជួបគ្នានៅវីដេអូនៃមេរៀនទី2បន្តទៀតបាទសូមអរគុណសូមជម្រាបលា